បន្តរឿងដើរលេងដាច់យប់យុវតីម្នាក់យកកំបិតចាក់ខ្លួនឯងយុវតីម្នាក់បានសម្រេចចិត្តយកកំបិតចុងស្រួចចាក់ចំពោះខ្លួនឯងដោតជាប់រងរបួសធ្ងន់ព្រោះតែខឹងនឹងម្ដាយមីងប្រដៅកំឲ្យដើរលេងយប់ករណីនេះបានកើតឡើងកាលពីវេលាម៉ោង7យប់ថ្ងៃទី14ខែធ្នូឆ្នាំ2015នៅចំណុចភូមិព្រែកតាគង់សង្កាត់ចក្រងរ៉េលើខណ្ឌមានជ័យបើតាមប្រភពពីម្ដាយមីងនារីរុងគ្រួបានរៀបរាប់ថាក្មួយស្រីរបស់គាត់មានឈ្មោះរឿងសុភ័ណ្ឌអាយុ23ឆ្នាំមុខរបរជាកម្មការិនីរោងចក្រនិងមានស្រុកកំណើតនៅភូមិត្រែងត្រយឹងស្រុកភ្នំស្រួចខេត្តកំពង់ស្ពឺមុនកើតហេតុដែលចេះតែឃើញនាងដើរលេងយប់ពេលខ្លះរហូតដល់ភ្លឺទើបចូលផ្ទះក៏មានទើបគាត់ហៅនាងមកអប់រំទូមានបន្តិចបន្តួចស្រាប់តែនាងមិនស្ដាប់បែរជាងើបដើរយ៉ាងលឿនចូលបន្ទប់ចាក់សោពីក្នុងជាប់លោកបានមួយសន្ទុះធំស្រាប់តែលឺសំឡេងស្រែកដែលភ័យពេកគាត់ក៏ហៅអ្នកជិតខាងទម្លាយទ្វារចូលក៏ស្រាប់តែឃើញក្មួយស្រីគាត់យកកំបិតចិតបន្លាយចាក់ខ្លួនឯងដោតជាប់ដេកស្ដុកស្ដឹងតែម្ដងក្រោយកាត់ហើយនារីរងគ្រោះត្រូវបានអ្នកជិតខាងជួយដឹកទៅសង្គ្រោះនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀត។